ចាគឺក្រសួងការបរទេសអូស្ត្រាលីបានអំពាវនាវឲ្យប្រជាពលរដ្ឋរបស់ខ្លួននៅកម្ពុជាត្រូវមានការប្រយ័ត្នខ្ពស់ចំពោះការធ្វើបាតកម្មអហិង្សារបស់គណបក្សសង្គ្រោះជាតិ CNRP ដែលក្រុងនឹងធ្វើនៅថ្ងៃទី7ស្អែកនេះដោយមូលហេតុថាខ្លាចមានភាពចលាចលណាមួយកើតឡើង បើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអូស្ត្រាលីដែលទទួលបានការពិធីថ្ងៃទី5ខែកញ្ញាបានឲ្យដឹងបានណែនាំចាឲ្យពលរដ្ឋរបស់ខ្លួនគួរតែជៀសវាងឲ្យឆ្ងាយពីកន្លែងតវ៉ានិងការប្រមូលផ្ដុំខាងនយោបាយខណៈពេលដែលក្រុមបាតកោទាំងនោះអាចនឹងបង្កទៅជាហិង្សាបាន ចក្តីប្រកាសដដែលបានបញ្ជាក់ថាស្ថានទូតអូស្ត្រាលីបានណែនាំឲ្យពលរដ្ឋខ្លួនត្រូវអនុវត្តនៅការប្រុងប្រយ័ត្នបឋមដែលត្រូវយកចិត្តទុកដាក់ឲ្យបានជាប់ជានិច្ចជាមួយនឹងសុវត្ថិភាពផ្ទាល់ខ្លួននិងត្រូវតាមដានព័ត៌មានអំពីសុវត្ថិភាពថ្មីឬក៏ហានិភ័យនៃផ្នែកសន្តិសុខតេតងទៅនឹងការអំពាវនាវរបស់មន្ត្រីការបរទេសអូស្ត្រាលីនេះ អនុរដ្ឋលេខាធិការក្រសួងការបរទេសឯកឧត្តមកុយគួងបានថ្លែងថាវាជាធម្មតាទេសម្រាប់ប្រទេសនីមួយៗរឿងដែលជំរុញឲ្យប្រជាពលរដ្ឋរបស់ខ្លួនឲ្យមានការប្រុងប្រយ័ត្នដែលប្រទេសនោះគឺមានការផ្ទុះបាតកម្មកើតឡើងនោះឯកឧត្តមកុយគួងបានមានប្រសាសន៍ថានៅថ្ងៃទី7ខែកញ្ញាឆ្នាំ2013ស្អែកនេះគណៈបក្សសង្គ្រោះជាតិក្រុងធ្វើបាតកម្មអហិង្សាហើយស្ថានទូតបរទេសប្រចាំកម្ពុជាក៏ដូចជា ក៏ដូចជាក្រសួងការបរទេសនានាបានឲ្យប្រជាជនរបស់ពួកគេគឺមានការប្រុងប្រយ័ត្នគឺជារឿងធម្មតានោះទេតែយ៉ាងណាក្តីចំពោះបញ្ហាអស់ទាំងនេះរាជរដ្ឋាភិបាលយើងគឺបានខិតខំធ្វើយ៉ាងម៉េចឲ្យស្ថានភាពនឹងនោះប្រព្រឹត្តទៅជាធម្មតាគណៈបក្សសង្គ្រោះជាតិក្រុងនឹងធ្វើមហាបាតកម្មអហិង្សា ដោយស្ពឹងស្មាតប្រមាណជា3ម៉ោងនៅថ្ងៃស្អែកនេះដើម្បីទាមទារឲ្យមានការបង្កើតនៅគណៈកម្មការឯករាជ្យមួយនៅក្នុងកិច្ចបំណងដោះស្រាយភាពមិនប្រក្រតីដែលបានកើតឡើងនៅក្នុងកំឡុងពេលបោះឆ្នោតនីតិកាលទី5ដែលបានប្រព្រឹត្តឡើងកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅនោះជាមួយនឹងការគម្រាមធ្វើមហាបាតកម្មអហិង្សានេះដែរកាលពីថ្ងៃទី4កន្លងទៅស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏បានសម្ដែងនូវក្តីបារម្ភរបស់ខ្លួនផងដែរ ដែលបានផ្ញើសារអំពាវនាវដល់ពលរដ្ឋខ្លួនដែលកំពុងតែស្នាក់នៅនិងកំពុងតែធ្វើដំណើរមកកម្ពុជាឲ្យមានការប្រុងប្រយ័ត្នអំពីបញ្ហានេះនៅក្នុងសារដែលស្រដៀងគ្នាទៅនឹងសាររបស់ប្រទេសអូស្ត្រាលីផងដែរនោះក៏បានបន្តផងដែរថាទោះបីជាការប្រមូលផ្ដុំទ្រង់ទ្រាយធំផ្នែកនយោបាយនៅក្នុងប្រទេសកម្ពុជាគឺជាការប្រមូលផ្ដុំដោយអហិង្សាក៏ដោយក៏ក្រុមបាតកករឬក៏អ្នកចូលរួមផ្សេងៗទៀតអាចប្រែក្លាយពីសន្តិភាពទៅជាការប្
មកដល់ពេលនេះគឺពុំមានប្រទេសណាផ្សេងទេដែលមានការប្រព្រឹត្តបារម្ភហើយអំពីវិនិយោគដល់ប្រជាប្រដ្ឋរបស់ខ្លួនឲ្យមានការប្រុងប្រយ័ត្នចំពោះបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកសំរាំងស៊ីនោះឡើយតែយ៉ាងណាក្តីមជ្ឈដ្ឋាននានាគឺនៅតែមានការប្រព្រឹត្តបារម្ភខ្លាំងជាពិសេសគឺខ្លាចមានចលាចលណាមួយកើតឡើងបង្កឲ្យមានអំពើហិង្សានោះ